ម៉េចបានធ្លាក់ពីលើកម្មយាដាអញ្ចឹងមានរឿងអីប៉ាខ្ញុំមានអារម្មណ៍ថាមានអ្វីមួយយ៉ាងកំពុងតែតាមខ្ញុំអ្វីមួយយ៉ាងនេះខ្ញុំក៏ថាមិនមែនជាមនុស្សទេប៉ាប៉ាប្រាប់កូនប្របានដងហើយថាកុំឲ្យផឹកច្រើនពេកអញ្ចឹងដើរធ្លាក់កម្មចដាលរហូតដល់លវើលវិញនិយាយផ្ដេសផ្ដាស់ទៀតទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ App Sastra Film តែមួយគត់